Hello，Hello，来 session 3，来点外语。So animal to me.
ព្រះអង្គគ្រូវិធាននិងកិច្ចផ្សាយមេត្តាឧទ្ទិសកុសលក្នុងកិច្ចជាបុណ្យនាថ្ងៃសៅរ៍ល្ងាចនេះទាំងសូមញាតិញោមពុទ្ធបរិស័ទយើងត្រៀមនៅកាយវិជាចិត្តនិងបង្អោនសទ្ធាចំពោះគុណនៃព្រះរតនត្រ័យដូច្នេះជាកិច្ចបន្តសូមការអញ្ញាតពីព្រះសង្ឃគ្រប់អង្គចម្រើនពរញាតិញោមបាននៅឱកាសបង្អោនចិត្តជ្រះថ្លាប្រណមកាយថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យនឹងបានវេថ្វាយគ្រឿងសក្ការៈបូជាចំពោះគុណព្រះសម្មាសម្ពុទ្ធជាដើមដូច្នេះសូមបង្អោនចិត្តជ្រះថ្លាថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយគារវៈគោរពជ្រះថ្លាតាមកាយទ្វានិងប្រកបដោយវិជ័យសញ្ញាបានព្រមគ្រប់ព្រះអង្គគ្រប់រូបកាយវន្តនីកាយវន្តនីកាយវន្តនីនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធោពុទ្ធបូជាពុទ្ធបូជា
ំពោះព្រះពុទ្ធការបូជាចំពោះព្រះពុទ្ធរំលែងមានតេជះច្រើនមានតេជះច្រើនធម្មបូជាបានចោះចាប់ប្រទេសសន្ធិក្នុងព្រះឧត្តមនៃព្រះពុទ្ធមេត្តានិងជាថ្ងៃដែលព្រះអង្គជាថ្ងៃដែលព្រះអង្គទ្រង់បានយាងសាងអភិនេយសង្គ្រាមគឺការចេញបួសស្វែងរកនៅពោធិញ្ញា
ាណព្រះពោធិញ្ញាណព្រមទាំងជាថ្ងៃដែលព្រះជិនស្រីជាអម្ចាស់ទ្រង់បានប្រកាសសម្ដែងនៅបឋមមទេសនាគឺអនុត្តរធម្មចារ្យជាព្រះអង្គដែលព្រះអង្គទ្រង់បានប្រកាសនៅទេសនាធម៌គ្រាដំបូងបង្អស់ប្រោសដល់វិន័យសាស្ត្រនិយាងវិញទៀតជាតិថៃដែលព្រះជិនស្រីទ្រង់បានស្ថាបនានៅព្រះសង្ឃសាវេហើយជាប្រកតក្នុងសាសនាមន្ទូលនិងជាថ្ងៃដែលព្រះពុទ្ធអង្គទ្រង់បានសម្ដែងហើយនៅយមមកៈបាទេហាដល់អស្ចារ្យពិសាទមុនពេលដែលព្រះអង្គទ្រង់បានស្ដេចយាងទៅសម្ដែងព្រះធម៌គឺព្រះអភិធម្មមេត្តាផងបបិទ្ធព្រះតមានប្រភាកតចម្រើនណាយព្រះហេតុដូច្នោះខ្ញុំព្រះអង្គទាំងឡាយសូមបង្អោនបូជាថ្វាយនៃសក្ការៈវត្ថុទាំងឡាយនេះប្រារព្ធបានជាអាសាលហបូជានៅនាវត្តខ្មែរអរិសុណានីសូមព្រះតមានបនព្រះមេត្តាអនុគ្រោះតទួលយកនៅគ្រឿងបូជាទាំងឡាយនេះខ្ញុំព្រះអង្គទាំងឡាយតាមបីសេចក្តីចម្រើនតាមបីជាប្រយោជន៍តាមបីសេចក្តីសោតាមលោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាតាមផងដល់ខ្ញុំព្រះករុណាទាំងឡាយផងអង្គការជាអង្វែងទៅអង្គអង្វែងទៅអង្គវិរៈពីរដងផងអង្វែងវិរៈបីដងផងសូមអនុមោទនី
បន្តយើងត្រៀមធ្វើធម៌បាត់ប្រកាសបដើមពីអ្នកមូលគំបីបាត់ទៅមុនព្រោះអ្នកមូលគំបីបាត់ជាបាត់នៅបាសការដល់គុណប្រជុំ3នៃត្រៃរតអញ្ចឹងគឺយើងសូត្របានគ្រប់ថ្ងៃបូជានៃពុទ្ធសាសនាមិនថាមាសពិសាឬក៏សាលហបូជាចឹងញាតិញោមត្រៀមស្លឹកទី1អ្នកមូល8បាត់ហើយបន្តមកបានបាត់អសាលហបូជាអាមេក្រូញោមជួយកាន់បន្តទាំងអស់គ្នាក៏ស្មាតនំសលេងតិចទុកជួយស្វាធ្យាយបឋមមជ្ឈអនុត្តរធัวដំបូងដល់កលតិសៈបច្ចុប្បន្នធ្វើបន្តយើងបានតន់ហ៊ានជួបជុំគ្នាច្រើនតែឃើញសភាពជ្រះថ្លាអស់ប្រសងរបស់ញាតិញោមនឹងប៉ុន្តែរៀងទុនទេទៅអាត្មាចេះតែកលេចមើលមកញឹកបន្តិចដោយសារញាតិញោមត្រូវធ្វើដំណើរទៅគេហដ្ឋានឲ្យត្រៀមចង្ហាន់ប្រគេនប្រសងឲ្យស្អាតទៀតអូចាំសូមញាតិញោមប្រុសស្រីគ្រប់រូបគ្រប់គ្នាតាំងចិត្តធ្វើបាត់បង្គំបន្ទាជាដាច់ខ្លាចំពោះព្រះរតនត្រ័យជាបន្តគ្រប់អង្គគ្រប់រូបសូមអនុមោទនីSambo
Yeah.
Amen.
ជ្រះថ្លាបងអសាលហបូជាជាបន្តបងសូមអនុមោទនីThank you.
ចូលបានវាអត់ជាប់ទេបានសំសាត់ក៏រំប្រតិបត្តិឆ្លងកន្ធសំសាទី7:07ហើយញាតិញោមក៏
ូមអនុមោទនាand
Okay.
Yeah.
Yeah.